របៀបយកនៅ skin Hanabi Golden Man និងរបស់របរផ្សេងផ្សេងៗទៀតរួមទាំង skin នានាឲ្យបានលឿនបំផុតសម្រាប់នៅកន្លែងនៃការបង្វិលដា link Golden គឺមាន2គ្នាយើងគឺអាទី1អាកន្លែងដែលមានរូប skin Hanabi ហ្នឹងគឺជាកន្លែងដែលអ្នកត្រូវតែធ្វើភារកិច្ចដើម្បីយកនាង Hanabi មួយនៅក្នុងចំណោម2 skin តើក្នុងចំណោម2 skin ហ្នឹងគ្នាយើងស្រឡាញ់មួយណាហើយគ្នាយកមួយហ្នឹងទៅហើយសម្រាប់ពិន្ទុគឺគេតម្រូវឲ្យអ្នកទាំងអស់គ្នាបង្វិលធ្វើយ៉ាងណាឲ្យដល់1800ពិន្ទុទើបអាចយើងយក skin របស់ Hanabi មួយក្នុងចំណោម2នឹងបានដោយអ្នកត្រូវតែធ្វើភារកិច្ចរកកាក់បង្វិលជារៀងរាល់ថ្ងៃហើយសម្រាប់ភារកិច្ចគឺវាមាន3គឺភារកិច្ចទី1ភារកិច្ចប្រចាំថ្ងៃភារកិច្ចប្រចាំសប្តាហ៍ក៏ដូចជាភារកិច្ចពន្លឿនហើយភារកិច្ចទាំងអស់នោះគឺគ្មានអីទេគ្នាយើងគឺគេតម្រូវឲ្យយើងលេងជារៀងរាល់ថ្ងៃនឹងឯងហើយអ្នកទាំងអស់គ្នាអាចលេងជាមួយមិត្តភ័ក្តិឬក៏លេងម្នាក់ឯងបានច្រើនវគ្គទៅនៅក្នុងមួយថ្ងៃចាប់ពី2ទៅ4វគ្គអីចឹងគ្នាយើងហើយអ្នកទាំងអស់គ្នាអាចអានលម្អិតដោយខ្លួនឯងបានហើយសម្រាប់ពិន្ទុអ្នកទាំងអស់គ្នានៅសល់ក៏អ្នកទាំងអស់គ្នាអាចយកមកបដូររបស់របរនៅកន្លែងនេះជាច្រើន ទៀតផងដែរហើយកន្លែងទី2នេះគឺជាកន្លែងដែលមានរូបទូរស័ព្ទហ្នឹងគឺនេះយើងអាចបង្វិលយករង្វាន់នានាបានជាច្រើនហើយរួមទាំងទូរស័ព្ទដៃផងដែរហើយសម្រាប់ទូរស័ព្ទបើយើងចាប់បានអវាត្រូវអីប្រទេសយើងគឺគេអាចបដូរទៅជា diamond ឬជាលុយវិញព្រោះវាអត់ support នៅក្នុង server ប្រទេសយើងទេហើយដើម្បីបង្វិលកន្លែងនេះបានអ្នកត្រូវតែមានអាហ៊ូកូនសោហ្នឹងហើយសម្រាប់កូនសោនេះអ្នកទាំងអស់គ្នាត្រូវតែធ្វើភារកិច្ចដូចនឹងអា ឡៃ Hanabi ដែរគ្រាន់តែភារកិច្ចវាគឺមាន2គឺប្រចាំថ្ងៃនិងភារកិច្ចប្រចាំសប្តាហ៍ហើយភារកិច្ចទាំងអស់នោះគឺតម្រូវឲ្យយើងលេងជារៀងរាល់ថ្ងៃនិងត្រូវលេងឲ្យបានគ្រប់40វគ្គច្រើនបំផុតហើយទី3នៅពេលដែលយើងបង្វិលចំកាក់5ប៉ះ5និង599កាក់យើងអាចនឹងបដូរយកអាកាក់ហ្នឹងទៅជា skin special ក៏ដូចជា skin elite រួមទាំង hero ជាច្រើនរួមលើសពីនេះក៏មាន item មួយចំនួនជាច្រើនមានទាំង emote ផងដែរវាលុយអស់ស្ទះ ត្រង់ហ្នឹងគឺយើងវា free free កប់តែម្ដងហើយកន្លែងដែលអ្នកអ្នកយើងអាចបដូរបាននោះគឺកន្លែងដែលមានឈ្មោះថាគេដាក់ឈ្មោះថាហាង Dark Sling ដោយវីដេអូដែល admin បានបង្ហាញនៅក្នុងវីដេអូអញ្ចឹងគ្នាយើងហើយសម្រាប់គ្នាយើងណាដែលមានតម្រូវការនៅក្នុងការ top up game ផ្សេងផ្សេងៗដែលសុវត្ថិភាពដល់ account សូមកុំភ្លេចជាមួយនឹង website របស់ admin ដែលមានឈ្មោះថា Thon Game Store សម្រាប់វីដេអូនេះ admin គឺមានតែប៉ុណ្្នឹងទេបើមានចម្ងល់គឺអាច chat មកសួរផ្ទាល់ក៏បានឬក៏ comment ខាងវីដេអូហ្នឹងក៏បាននេះយើង bye bye ជួបគ្នានៅវីដេអូក្រោយសង្ឃឹមថាអ្នកទាំងអស់គ្នាយល់និងឆាប់បានយល់លឿនលឿនអាងបានលេងអួតគ្នាយើងអញ្ចឹងណា។